អ្នកធ្លាប់ជួបស្ថានភាពដែលអ្នកយល់ឃើញរឿងមួយយ៉ាងច្បាស់លាស់ប៉ុន្តែអ្នកផ្សេងបែរជាប្រកែកថាមិនមែនជាការពិតដែរឬទេប្រសិនបើមនុស្ស6នាក់ពីការផ្នែកប៉ះសត្វដំរីមួយតើពួកគេអាចពណ៌នាពីសត្វដំរីមួយនោះដូចគ្នាបានដែរឬទេពេលខ្លះយើងមើលឃើញរឿងខ្លះតែត្រឹមផ្នែកមួយហើយគិតថាផ្នែកនោះគឺជាការពិតទាំងអស់ដែរឬទេដើម្បីដឹងច្បាស់អំពីអត្ថន័យសេចក្តីសាច់រឿងពេញបែបណាសូមតាមដានទាំងអស់គ្នាសូមជូននីតិធម្មទានអប់រំចិត្តនិងចំណេះដឹងទូទៅរៀបរៀងវីដេអូសំឡេងជាធម្មទានដោយភិក្ខុទេវមុនីទេពពិទូគង់នៅវត្តទូលព្រះរាជាឃុំពោធិបានស្រុកកោះធំខេត្តកណ្ដាលរឿងមនុស្សខ្វាក់ស្ទាបដំរីកាលពីព្រេងនាយមានមនុស្សខ្វាក់6នាក់មិនដែលស្គាល់ដំរីហើយក៏បបួលគ្នាទៅស្ទាបអង្អែលដំរីឲ្យបានស្គាល់នឹងគេម្ដងពេលនោះមកដំរីបានសួរទៅអ្នកទាំងនោះថាតើសត្វដំរីមានរូបរាងយ៉ាងដូចម្ដេចមនុស្សខ្វាក់ទី1ដែលស្ទាបជើងដំរីស្រែកឡើងថាអញស្មានថាសត្វដំរីអស្ចារ្យតាមការពិតវាគ្រាន់តែដូចសសរមួយដារនឹងមនុស្សខ្វាក់ទី2ដែលកំពុងស្ទាបកន្ទុយដំរីក៏ស្រែកប្រឆាំងថាទេមិនពិតទេញណាថាតាមពិតដំរីដូចខ្សែពួរទេតាមនុស្សខ្វាក់ទី3ដែលកំពុងស្ទាបចំប្រម៉ោយតបវិញភ្លាមថាកុហកសត្វដំរីមានរាងអត់រលោដូចបំពង់ឫស្សីទេមនុស្សខ្វាក់ទី4កំពុងតែស្ទាបត្រចៀកដំរីក៏ស្រែកឡើងថាអញថាសត្វដំរីមានរាងដូចផ្លិតរួចហើយមនុស្សខ្វាក់ទី5បានយកដៃស្ទាបពួកដំរីបណ្ដើអស់សំណោចបណ្ដើដោយនិយាយថាខុសទាំងអស់ហាការពិតសត្វដំរីមានរាងដូចជំជាំងព្រះវិហារទេមនុស្សខ្វាក់ទី6ស្រែកជំទាស់ទាំងដៃកំពុងស្ទាបអង្អែលភ្លុកដំរីចុះឡើងថាបើមិនដឹងខ្យល់អីទេកុំចេះតែនិយាយផ្ដេសផ្ដាស់សត្វដំរីមានរាងដូចជាខ្សៀគ្រាន់តែវាធំជាងខ្សៀធម្មតាតែប៉ុណ្ណោះពេលនោះមនុស្សខ្វាក់ទាំងនោះបានប្រកែកគ្នាឡើងទាំងស្រសៃកទោះជានរណាខួតក៏មិនស្ដាប់ដែរពួកគេសុទ្ធតែនិយាយពីការពិតអំពីសត្វដំរីហេតុម្ដេចក៏អ្នកដទៃនិយាយថាមិនមែនជាការពិតទៅវិញរឿងនេះបានឲ្យយើងដឹងថាមនុស្សឆ្លាតគឺជាអ្នកពូកែស្ដាប់ហើយច្រានចោលគំនិតអវិជ្ជមានដើម្បីទទួលយកគំនិតវិជ្ជមានពីអ្នកនៅជុំវិញខ្លួនអ្វីដែលសំខាន់មិនស្ដាប់តែម្ខាងដោយលំអៀងព្រោះការស្រឡាញ់ឬចូលចិត្តឬដោយសារការបិណ្ឌប្រសពរបស់អ្នកនិយាយតែផ្ទុយទៅវិញគួរពិចារណាឲ្យបានគ្រប់ជ្រុងនិងគ្រប់ស្ថានភាពមុននឹងធ្វើការវិនិច្ឆ័យដូចជាអត្ថន័យនៃសាច់រឿងមនុស្សខ្វាក់ស្ទាបដំរីនេះអញ្ចឹងរឿងនេះបង្ហាញថាការពិតមិនមែនមានតែមួយទេគឺវាមានច្រើនជ្រុងមនុស្សខ្វាក់ម្នាក់និយាយការពិតដែលពួកគេបានជួបប្រទះផ្ទាល់គឺជាអ្នកដែលស្ទាបជើងឃើញដំរីដូចសសរអ្នកដែលស្ទាបកន្ទុយឃើញដំរីដូចខ្សែពួរអ្នកដែលស្ទាបប្រម៉ួយឃើញដំរីដូចបំពង់ឫស្សីអ្នកដែលស្ទាបត្រចៀកឃើញដំរីដូចផ្លិតអ្នកដែលស្ទាបពោះឃើញដំរីដូចជញ្ជាំងអ្នកដែលស្ទាបភ្លុកឃើញដំរីដូចខ្សៀពួកគេម្នាក់និយាយត្រូវតែចំពោះផ្នែកដែលខ្លួនបានប៉ះប៉ុណ្ណោះប៉ុន្តែគ្មាននរណាម្នាក់ដឹងពីការពិតទាំងមូលនៃដំរីឡើយទោះបីជាយើងមានបទពិសោធន៍ផ្ទាល់ក៏ដោយក៏វាប្រហែលជាគ្រាន់តែជាផ្នែកតូចមួយនៃការពិតទាំងមូលដែរភាពក្រអស់ក្រទមនិងបិទបាំងការយល់ដឹងរបស់យើងដូចជាមនុស្សខ្វាក់ទាំងនោះបានប្រកែកគ្នាដោយតឹងសរសៃកព្រោះពួកគេជឿជាក់លើការយល់ឃើញរបស់ខ្លួនឯងខ្លាំងពេករហូតដល់បដិសេធមិនព្រមស្ដាប់អ្នកដទៃពួកគេខ្វះភាពបើកចំហក្នុងចិត្តហើយគិតថាមានតែទស្សនៈរបស់ខ្លួនឯងប៉ុណ្ណោះដែលត្រឹមត្រូវនេះបង្ហាញយើងថាភាពក្រអកក្រទមអាចរារាំងយើងពីការរៀនសូត្រនិងការយល់ដឹងការពិតដ៏ពេញលេញយើងអាចរៀនពីមេរៀនសំខាន់បំផុតអំពីសាច់រឿងនេះថាដើម្បីយល់ដឹងនៅអ្វីមួយឲ្យបានច្បាស់លាស់យើងត្រូវតែមានចិត្តបើកចំហហើយស្ដាប់ទស្សនៈផ្សេងពីអ្នកដទៃផ្សំបញ្ចូលទស្សនៈទាំងអស់
ដើម្បីបង្កើតជាការយល់ដឹងដ៏ពេញលេញមួយកុំវិនិច្ឆ័យលឿនពេកដោយផ្ដាច់លើតែបទពិសោធន៍ផ្ទាល់ខ្លួនតែម្ខាងត្រូវមានទឹកចិត្តឲ្យមានភាពរាបសារនិងចេះទទួលយកទស្សនៈរបស់មនុស្សជុំវិញខ្លួនដើម្បីយល់ពីការពិតកាន់តែស៊ីជម្រៅនិងជៀសវាងការប្រឈមមុខដាក់គ្នាដោយមិនចាំបាច់